ចំណងជើងព័ត៌មានជាតិគឺគណៈបញ្ញត្តិបាយកំពុងខ្វែងដៃកំពុងខ្វែងដៃជើងរៀបចំបេក្ខជនមេឃុំបញ្ចេញខ្វែងអត់សម្លេងបកគលខុសច្បាប់ប្រទេសហើយអ្នកណាខ្លះទទួលខុសត្រូវសង្គមស៊ីវិលរំពឹងថាចំនួនដីធ្លីក្រុមហ៊ុនផានអ៊ីមេចនិងពលរដ្ឋអាចដោះស្រាយបានមុនបោះឆ្នោតចំណែកចំណងជើងព័ត៌មានអន្តរជាតិរុស្ស៊ីចង់ប្រើការវាយប្រហារតាមអ៊ីនធឺណិតបង្កអត្ថិរភាពដល់លោកខាងលិចក្រុមរ៉ូហីងយ៉ានៅម៉
chiết vi dụ ác âm. Bót đồng bình chiết. បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខស្របពេលជាមួយគ្នានេះគឺមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាខ្លួននឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជនមេឃុំបានចំនួន93%ចំណ
លោកអ្នកស្ដាប់ជាទីគោរពគុណសម្បូរនឹងត្រឡប់មកលម្អិតជូនព័ត៌មាននេះបន្ថែមនៅក្នុងនីតិហេតុការណ៍សំខាន់របស់វិទ្យុវិយោនៅពេលបន្តិចទៀតចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុវិយោ FM នេះជាអំពីដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីមីយ៉ាន់ម៉ាមកកាន់ប្រទេសកម្ពុជាវិញម្ដងប្រធានាធិបតីមីយ៉ាន់ម៉ាលោកអ៊ូធៀនយ៉នឹងភរិយាបានដឹកនាំគណៈប្រតិភូមកដល់កម្ពុជានៅម៉ោង ប្រមរតនកោតនៅវិមានឯករាជ្យដែលឡែកនៅថ្ងៃទី4ខែកុម្ភៈគឺលោកប្រធានាធិបតីមីយ៉ាន់ម៉ានឹងជួបសម្ដែងការគួសមជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនបន្តដំណើរទៅទស្សនាប្រាសាទនានានៅឯខេត្តសៀមរាបហើយតាមគម្រោងលោកអ៊ូធៀនយ៉នដែលជាប្រធានាធិបតីនៃប្រទេសមីយ៉ាន់ម៉ានឹងដឹកនាំគណៈប្រតិភូធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជានៅព្រឹកថ្ងៃទី6ខែកុម្ភៈ និយាយអំពីបញ្ចេញខ្សែអាប់សម្លេងបុគ្គលខុសច្បាប់ឬទេហើយអ្នកណាខ្លះទទួលខុសត្រូវថ្មីៗនេះគឺខ្សែអាប់សម្លេងឆ្លើយឆ្លងគ្នាដែលត្រូវបានគេចាត់ប្រកាន់ថាជាសម្លេងរបស់លោកយ៉ែមពញរិទ្ធនិងលោកហូវ៉ាន់ជាមួយនារីជាស្រីកំណាន់ត្រូវបានចែកចាយបន្តជាច្រើននៅលើបណ្ដាញសង្គម Facebook លោកមេធាវីជួងជួងនេះបញ្ជាក់ថាបុគ្គលដែលត្រូវបានគេបញ្ចេញសម្លេងអាចមានសិទ្ធិប្តឹងប្រសិនបើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយស សាវិសាលរីកាជូនព័ត៌មាននេះពឹសដាទើបតែបញ្ចប់រឿងភាកស្នេហាសាសងតាមទូរសាព្ទរវាងលោកប្រធានស្ដីទីគណៈបកប្រឆាំងជាមួយនឹងកញ្ញាស្រីមុំមិនទាន់បានប៉ុន្មានផងស្រាប់តែពេលនេះរឿងដដែលត្រូវបានបន្តចាក់ផ្សាយឡើងវិញដោយក្រនតែខុសតួអង្គតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំនួន2រូបនោះគឺលោកយ៉ាមបញ្ញរិទ្ធនិងលោកហូវ៉ាន់ត្រូវបានគណៈនៃ Facebook ឈ្មោះសៃហាបានបញ្ចេញខ្សែអាចសម្លេងសន្ទនាជាមួយនឹងនារីដែលត្រូវបានអះអាងថាជាស្រីកំណាន់របស់មន្ត្រីទាំងពីររូបនេះ តើការថតនិងការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលជាសាធារណៈជាអំពើខុសច្បាប់ដែរឬទេតើបុគ្គលដែលត្រូវបានគេបញ្ចេញសម្លេងសម្ងាត់អាចមានសិទ្ធិប្តឹងដែរឬក៏យ៉ាងណាបើតាមការបញ្ជាក់ពីលោកមេធាវីជួងជឹងងីបានអះអាងថាសម្រាប់ការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលម្នាក់ជាសាធារណៈយើងត្រូវមើលថាតើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលនោះដែរឬទេបើមិនប៉ះពាល់គឺគ្មានទោស
ប៉ុន្តែប្រសិនបើប៉ះពាល់បុគ្គលនោះគឺអាចមានសិទ្ធិប្តឹងហើយតុលាការមានទួនាទីស៊ើបអង្កេតថាតើអ្នកណាជាអ្នកបញ្ចេញឬផ្សព្វផ្សាយពិតប្រាកដហើយប៉ះពាល់យ៉ាងដូចម្តេច សម្រាប់អ្នកដែលនឹងទទួលខុសត្រូវនឹងប្រភពដើមនៃការបាយធ្លាយសារសម្លេងតាមទូរស័ព្ទនេះគឺមាន3ករណីផ្សេងគ្នាទី1អាចជាម្ចាស់ទូរស័ព្ទខ្លួនឯងជាអ្នកថតសម្លេងទី2ជាទង្វើរបស់ក្រុមហ៊ុនទូរស័ព្ទនិងទី3ជាការថតរបស់រដ្ឋាភិបាលការថតសម្លេងនេះមានទោសឬក៏មិនមានទោសគឺអាស្រ័យទៅលើការប្រើប្រាស់នេះគឺជាការអះអាងបន្ថែមពីលោកមេធាវីជួងជាងី អញ្ចឹងចំពោះអ្នកដែលថតវាអាចខុសអាចនឹងខុសអាស្រ័យទៅលើការប្រើប្រាស់របស់ខ្លួនឯងថតហើយយកទៅប្រើប្រាស់ទេអត់អត់ឲ្យខុសទេប៉ុន្តែបើសិនបើថតបានហើយយកទៅប្រើក្នុងកម្រិតទុច្ចរិតអានឹងអ្នកយកទៅប្រើខុសហើយមួយទៀតក្រៅពីសម័យខ្លួនក្រៅពីសម័យខ្លួនវាអាចមានក្រុមហ៊ុនក្រុមហ៊ុនទូរស័ព្ទហ្នឹងគាត់ជាអ្នកថតសម្លេងក្រុមហ៊ុនទូរស័ព្ទគាត់មានទួនាទីរក្សាការសម្ងាត់នៃការជជែកការទូរស័ព្ទប៉ុន
ហើយឲ្យដៃក្លៀងខ្ញុំកំពុងសាប់ជាអ្នកទទួលខុសត្រូវទៅលើអាការបៃកាសម្ងាត់ហ្នឹងហើយត្រូវទីគ្រប់គ្រងសម្លេងក៏មានរត់គាត់អាចខុសសម្លេងបានប៉ុន្តែក្នុងការខុសសម្លេងហ្នឹងគឺត្រូវរក្សាសិទ្ធិគ្រប់ទៅធំទៅតាមប្រព័ន្ធច្បាប់ប្រសិនបើបុគ្គលប្រើទូនាទីឬក៏ប្រើអំណាចរត់ហ្នឹងគឺគាត់បំពានធ្វើឲ្យប៉ះពាល់ទៅលើកិត្តិយសបុគ្គលអាហ្នឹងគឺបុគ្គលហ្នឹងអាចបានតោចំណុចទី2បុគ្គលមួយទៀតដែលប្រើអំណាចរត់នឹងក្នុងការផលសម្លេងគេឲ្យបែកលីនឹងអញ្ចឹងណាយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងបញ្ហានេះសម័យខ្លួនដែលត្រូវបានចោទប្រកាន់ថាបានលួចតាក់ទងស្រីស្នេហ៍តាមទូរស័ព្ទនៅមិនទាន់បានចេញមុខប្រតិកម្មនៅឡើយទេទន្ទឹមនឹងនេះវត្តសុវិយោក៏មិនអាចសុំការអត្ថាធិប្បាយបន្ថែមបានដែរ លោកសេនីងកញ្ញាងាកមកបន្តជំរាបជូននៅព័ត៌មានសង្គមមួយទៀតទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិនិងមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍវិស័យកសិកម្មបានចុះអនុសរណៈយោគយល់គ្នាលើកិច្ចសហការការងារនិងការប្តេជ្ញាដើម្បីគាំទ្រដល់ការធ្វើផែនការយុទ្ធសាស្ត្រវិស័យកសិកម្មរបស់រាជរដ្ឋាភិបាលកម្ពុជាស្ថាប័នអន្តរជាតិទាំងពីរនេះបានបញ្ចេញថវិការសរុបជាង $150,000ដុល្លារដើម្បីគាំទ្រដល់ការអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជា ដោយឡែកនិយាយអំពីសេវារថយន្តក្រុងសាធារណៈវិញម្ដងដើម្បីជួយកាត់បន្ថយភាពក្រីក្រនិងការចំណាយរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺសេវារថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការនៅក្នុងខេត្តមួយនេះខេត្តកំពង់ស្ពឺគឺជាខេត្តទី1បន្ទាប់ពីរាជធានីភ្នំពេញបើតាមគម្រោង នឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្នុងខែឧសភាឆ្នាំ2017ព័ត៌មាននេះរាយការណ៍ជូនបន្ថែមដោយសេងបារាំង យ៉ាងយុគក្នុងខែឧសភាសេវារថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការក្នុងខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺដែលជាខេត្តទី1ក្នុងចំណោមខេត្តទូទាំងប្រទេសបន្ទាប់ពីរាជធានីភ្នំពេញដែលមានសេវារថយន្តក្រុងសាធារណៈដោយចេញពីចោមចៅរត់តាមផ្លូវជាតិលេខ4រហូតដល់ទីរួមខេត្តនិងតំបន់ទេសចរមួយចំនួនលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺ បានប្រាប់វិទ្យុវិយោនៅថ្ងៃទី3ខែកុម្ភៈនេះថាសេវាដឹកជញ្ជូនរថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការសាកល្បងចំនួន 20 គ្រឿងធ្វើដំណើរតាមកំណត់ផ្លូវជាតិលេខ4រហូតដល់ចោមចៅដើម្បីមកតបជាប់ជាមួយខ្សែរថយន្តក្រុងសាលារាជធានីភ្នំពេញចំណែកតម្លៃសេវាកម្មនៃការដឹកជញ្ជូនវិញ មិនទាន់បានកំណត់ទេពីព្រោះថាស្ថិតនៅក្នុងការសិក្សានៅឡើយគឺយើងមិនទាន់បានសេចក្តីតម្លៃគ្នានៅឡើយដែលថាយើងកំពុងអត់សេវីមើលថាបងប្អូនជាពលរដ្ឋក៏មានលក្ខខណ្ឌតាមដែរតែអ្វីដែលជាការយកចិត្តទុកដាក់នោះយើងខ្ញុំប្រឹងប្រែងគឺធ្វើយ៉ាងណាមិនឲ្យថ្លៃទៅរថយន្តតាក់ស៊ីផ្សេងៗទេគឺយើងត្រូវមិនឲ្យបានថោក ហើយនឹងផ្ដល់សេវាគាត់ឲ្យស្លាហាអភិបាលខេត្តកំពង់ស្ពឺរូបនេះបានបញ្ជាក់ថាគោលដៅសំខាន់ៗដែលរថយន្តក្រុងសាធារណៈឈប់នោះរួមមានទីរួមខេត្តកំពង់ស្ពឺទីប្រជុំជននិងកំណត់ផ្លូវបំបែកនិងតំបន់ទេសចរមួយចំនួនក្នុងខេត្តនេះផងដែរម្យ៉ាងវិញទៀតគម្រោងនេះនឹងដាក់ឲ្យដំណើរការឲ្យបានក្នុងខែឧសភាខាងមុខនេះ លើពីនេះប្រសិនបើដំណើរការរថយន្តក្រុងសាធារណៈនេះរលូនទៅមុខនឹងបន្តពង្រីកទៅផ្លូវ41និងផ្លូវ52នឹងផ្លូវ56ប្រមទាំងផ្លូវផ្សេងជាបន្តទៀតសូមបញ្ជាក់ថាកាលពីពេលថ្មីៗនេះរដ្ឋបាលខេត្តកំពង់ស្ពឺ បានចុះអនុសារណៈយោគយល់គ្នាជាមួយក្រុមហ៊ុន Brixton Cambodia មុននឹងឈានទៅអនុវត្តគម្រោងរថយន្តក្រុងសាធារណៈនេះហើយសេវារថយន្តក្រុងនេះនឹងផ្តល់សេវាឥតគិតថ្លៃសម្រាប់សិស្សសាលាជនពិការនិងមនុស្សចាស់ជរាដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅ
វិទ្យុវិយោ FM ព័ត៌មានឈានមុខលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានចេញលិខិតសម្រេចតម្រូវឲ្យលោកស្រីស៊ុយសុផានចូលទៅដោះស្រាយបញ្ហាតាមសំណើរបស់ក្រសួងគឺក្រសួងរៀបចំដែនដីនគររូបនីតិកម្មនិងសំណងដែលបានស្នើទៅរដ្ឋាភិបាលដើម្បីកោះហៅលោកស្រីស៊ុយសុផានអគ្គនាយិកាក្រុមហ៊ុនផានអ៊ីមិចឲ្យចូលទៅដោះស្រាយបញ្ហាទំនាស់ដីធ្លីជាមួយក្រមប្រជាពលរដ្ឋនិងអាជ្ញាធរពាក់ព័ន្ធធុធារារាយការជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប់រដ្ឋាភិបាលបានសម្រេចតម្រូវឲ្យលោកស្រីស៊ុយសុផានចូលទៅដោះស្រាយបញ្ហាចំនួនដីធ្លីជាមួយប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធតាមរយៈលិខិតចេញដោយទីស្តីការគណៈរដ្ឋមន្ត្រីនៅថ្ងៃទី2កុម្ភៈនេះដែរក៏បានតម្រូវឲ្យរដ្ឋបាលសូរិយោដីផ្អាកការចុះបញ្ជីឬធ្វើការផ្ទេរដីដែលមិនទាន់ដោះស្រាយរួចដើម្បីជៀសវាងកុំឲ្យមានវិវាទកាន់តែរាលដាលតទៅទៀតជាមួយគ្នានេះដែរក្រសួងដែនដីនគររូបនីយកម្មនិងសំណង់បានអំពាវនាវឲ្យអាជ្ញាធរនិងប្រជាពលរដ្ឋមានចំនួនចូលទៅដោះស្រាយក៏ប៉ុន្តែក្រសួងមិនបានបញ្ជាក់ពីពេលវេលាឲ្យបានច្បាស់លាស់នៅឡើយទេលោកសៀភិរមនាយកលេខាធិការដ្ឋាននៃក្រមការងារពិសេសសិទ្ធិលំនៅឋានបានឲ្យដឹងថាសម្រាប់លោកជឿថារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនឹងអាចពន្យារដំណោះស្រាយជុំវិញករណីវិវាទដីធ្លីរវាងក្រុមហ៊ុនផានីមិចជាមួយនឹងប្រជាពលរដ្ឋទាំង555គ្រួសារដែលបានអស់បន្លាយពេលរ៉ាំរ៉ៃមកហើយនោះមន្ត្រីសង្គមស៊ីវិលរូបនេះបានសង្កត់ធ្ងន់ថាប្រសិនបើក្រសួងដែនដីមិនអាចដោះស្រាយបញ្ហានេះបាននោះអាចនឹងប៉ះពាល់ដល់សម្លេងឆ្នោតនៅឃុំសង្កាត់នេះពេលបោះឆ្នោតឃុំសង្កាត់នេះពេលខាងមុខបាទហ្នឹងបើសិនជាអាចនាំរដ្ឋត្រីគាត់មានការបញ្ញាចិត្តខ្ពស់ខ្ញុំជឿថាគាត់មិនបដិសដោយរឿងហ្នឹងអូបន្លាយយូរតទៀតទេបើពីព្រោះវានៅតិចមែនតើតែជារយនៃដំណោះហ្នឹងបាទអញ្ចឹងខ្ញុំជឿថាគាត់នឹងជំរុញឲ្យទៅចប់រឿងហ្នឹងហើយជាមួយទៀតដើម្បីកុំឲ្យវាប៉ះពាល់ទៅដល់ប្រជាត្រីទៀតសម្លេងឆ្នោតនៃការបោះឆ្នោតខ្ញុំនឹងកាត់នៅពេលខាងមុខចាប់នេះតើតើមានការទីទេអញ្ចឹងបើសិនជាគណៈបកកណ្ដាលឬក៏រដ្ឋាភិបាលនឹងគាត់មិនជំរុញនៅនឹងឲ្យបានចាប់តពុទ្ធទេនោះវាអាចនឹងប៉ះពាល់ទៅដល់អសនៈគុំសង្កាត់របស់គណៈបកកណ្ដាលអញ្ចឹងច្រើនហើយបាទអញ្ចឹងខ្ញុំជឿថារដ្ឋត្រីគាត់នឹងបន្តជំរុញរឿងនេះដើម្បីឲ្យសម្រួលចូលខ្លួនទៅចាប់រឿងនឹងឲ្យបានលឿនមិនការបោះឆ្នោតបាទគូបញ្ជាក់ដែរថាលោកស្រីសុយសុផានដែលកំពុងហុំពាត់ដោយបណ្ដឹងរាប់រយករណីពីសំណាក់ក្រមប្រជាពលរដ្ឋមានចំនួនមានដូចជាពលរដ្ឋសហគមន៍បរិយកិឡាពលរដ្ឋខេត្តកណ្ដាលនិងពលរដ្ឋខណ្ឌច្បារអំពើជាដើមនោះធ្លាប់ត្រូវបានមន្ត្រីគណៈបកសង្គ្រោះជាតិក៏ហៅឲ្យចូលបំភ្លឺនៅសភាជុំវិញបញ្ហាទំនាស់ដីធ្លីម្ដងរួចមកហើយដែរក៏ប៉ុន្តែរហូតមកដល់ពេលនេះគេមិនទាន់ឃើញមានដំណោះស្រាយសមស្របណាមួយនៅឡើយទេយ៉ាងណាគេនៅចាំមើលថាតើវិធានការចុងក្រោយរបស់ក្រសួងអាចដោះស្រាយបញ្ហានេះបានដែរឬណាតបតាមសំណើរបស់អគិសនីកម្ពុជាអាជ្ញាធរអគិសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងមួយបញ្ជាក់ថាខ្លួនក្រុងនឹងកែសម្រួលតម្លៃប្រើប្រាស់អគិសនីសាជាថ្មីដោយតម្លៃប្រើប្រាស់ពេលយប់ថោកជាងពេលថ្ងៃសំណើរបស់អគិសនីកម្ពុជាដែលបានសុំកែសម្រួលបញ្ជីថ្លៃលក់អគិសនីតាមពេលវេលាថ្ងៃនិងយប់គឺមានបំណងផ្ដល់ជំរើសដល់អ្នកលក់ធុនធំភ្ជាប់លើតង់ឈុងមជ្ឈមប្រភេទឧស្សាហកម្មពាណិជ្ជកម្មនិងកសិកម្មក្នុងនោះគឺទាំងអតិថិជនកំពុងប្រើប្រាស់និងអតិថិជនថ្មីអាចបងវាយនឹងជ្រើសរើសជំរើសយកថ្លៃអគិសនីណាមួយក៏បានរវាងពេលសំទោសរវាងពេលថ្ងៃអត្រាថ្លៃខ្ពស់ពេលយប់អត្រាថ្លៃទាបនិងអត្រាថ្លៃមធ្យមដែលកំពុងតែប្រើប្រាស់បច្ចុប្បន្នហើយដើម្បីឲ្យមានដំណាភាពគឺអាជ្ញាធរអគិសនីកម្ពុជាបានអំពាវនាវសុំការពិគ្រោះយោបល់លើគម្រោងកែសម្រួលបញ្ជីថ្លៃលក់អគិសនីនេះពីក្រសួងស្ថាប័ននិងអ្នកប្រើប្រាស់ពាក់ព័ន្ធទាំងអស់ដោយកំណត់ទទួលយោបល់រហូតដល់ថ្ងៃទី28ខែកុម្ភៈនេះដើម្បីចូលរួមសបផ្សាយនិងលើកកម្ពស់បាតុភូតព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តដែលមានការរងចាំទស្សនានិងផ្ដិតយករូបភាពពីភ្ញៀវទេសចររាប់ម៉ឺននាក់ក្រសួងទេសចរគឺគ្រោងនឹងរៀបចំការប្រកួតប្រជែងរូបថតសេលហ្វីដោយយកមតិសាធារណជនជាអ្នកវិតម្លៃសូមអញ្ជើញស្ដាប់គីមចន្ទចៅរាយការណ៍ជូនព័ត៌មាននេះបន្ថែមព្រឹត្តិការណ៍ព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តនៅឆ្នាំ2016កន្លងទៅនេះបានទាក់ទាញការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ភ្ញៀវទេសចរជាតិនិងអន្តរជាតិជាពិសេសបណ្ដាអ្នកលេងបណ្ដាញសង្គម Facebook ដោយមួយចំនួនមិនបានដឹងទេថាបាតុភូតនេះតែងកើតមានជារៀងរាល់ឆ្នាំជាទូទៅបាតុភូតព្រះអាទិត្យរះចំកណ្ដាលប្រាសាទអង្គរវត្តដែលជាអតីតទីក្រុងបុរាណរបស់ខ្មែរ
tăng cắt lan chấm nuôn pi đong khôn ông mới chấm đôi lực tì muôi nơi khôn ông khai mì na nâng lực tì pi nơi khôn ông khai cả nhà bà tam của xuống từ chó bà tập phút bà tất rẻ chóm còn đàl bà sát ảnh cơ vọt ni đại nhạc khơi bì ả rẻ dạ phiếp nơi bà sát ảnh cơ đại trách ban bộ bè bà rõ khmai co sang đại miên ca kết cú ông pi xa bà rẻ cắm nâng sáp chóp chì muôi nâng thò mà chết giáng cho bà lót cuối xe nhập nhạy khôn ông bật ca đỏ chá ni kê thân kết khơi miên phiêu từ chó rõ mờ nẹ rừng chạm tia sân na nâng phút đặt dược rụp phiếp dàng nụ xâm rạp chân nam bì bọn đập rầm bì ní cơ xuống tia cho nâng riêp chóm ca bật khuất bởi trên thọ rụp selfie ông cơ selfie contest trong bật thiên ập bót selfie ở chà rìa đòi chữ rưu rưu rụp thọt đầm miên ca quam trơ tràn chiến kê bì lịch mùi đòi lịch bấy đâm bây từ tù ban lì khách xa xa bì cơ xuống tia cho chú mùi khí ní mấy chá phiên dàng bày rụp cơ nâng từ tù ban prạ rùm vôn được tự chật phong đá đói lịch mua từ tour ban prạ mùi liền riêng, lịch pi từ tour ban phát sầm mơn riêng, nâng lịch bay từ tour ban ha sầm mơn riêng. Xong chùm riêng tha chân nằm bì bọn đọc rằm bì ní, bà tư phút bè tất rẻ chóm còn đàl bà sát ảnh cờ vọt. Trời ban kê bàn sầm mơn tha, ách nâng cạt lang nơi chân lọt thang ngày tì mập hay đòi thang ngày tì mập hay mùi khai mì ná, chân lọt bì mong prạm đòi mong bàm bì bực. ព័ត៌មានអន្តរជាតិដោយមើលឃើញពីទុកលំបាករបស់ក្រុមរ៉ូហីងយ៉ាម៉ាឡេស៊ីបានសម្រេចឲ្យប្រើប្រាស់ផែនការសាកល្បងគឺអនុញ្ញាតឲ្យក្រុមរ៉ូហីងយ៉ានៅម៉ាឡេស៊ីអាចមានសិទ្ធិធ្វើការស្របច្បាប់បានក៏ប៉ុន្តែក៏ត្រូវបំពេញលក្ខខណ្ឌត្រឹមត្រូវដែរពេញផេងរីកាជូនព័ត៌មាននេះបន្ថែម ម៉ាឡេស៊ីនឹងចាប់ផ្ដើមគម្រោងសាកល្បងចាប់ពីថ្ងៃទី1មីនាអនុញ្ញាតឲ្យជនភៀសខ្លួនរ៉ូហីងយ៉ាធ្វើការស្របច្បាប់នៅក្នុងប្រទេសរបស់ខ្លួននេះបើតាមការបញ្ជាក់ពីឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាហ្មេដហាម៉ាឌីនៅក្នុងសេចក្តីថ្លែងការណ៍ចេញបន្ទាប់ពីបានដឹកនាំកិច្ចប្រជុំជាមួយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនលោកហ្សាហ៊ីតបាននិយាយថាការផ្ដល់នេះបើកទូ
ក្រុមលក្ខខណ្ឌនឹងត្រូវបានជ្រើសរើសឲ្យបម្រើការនៅក្នុងក្រុមហ៊ុនឧស្សាហកម្មនិងកសិកម្មលោកឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាពួកគេអាចមានលទ្ធភាពបង្កើនជំនាញនិងប្រាក់ចំណូលដើម្បីធ្វើឲ្យជីវិតរស់នៅកាន់តែប្រសើរមុនពេលផ្លាស់ប្ដូរទៅប្រទេសទី3ក្រុមហ៊ុនសារឡបងនីតិសាស្ត្រអាចជួយដោះស្រាយបញ្ហាជួញដូរមនុស្សនិងបង្ការការកេងប្រវ័ញ្ចក្រុមរ៉ូហីញ៉ាដោយបង្ខំឲ្យធ្វើការក
ដែលបានបង្ហាញថាប្រជាជនរបស់រដ្ឋាភិបាលបានសម្រេចដំរើឲ្យលោកស្រីសុយសុផានចូលទៅដោះស្រាយបញ្ហាប្រឈមរបស់រដ្ឋាភិបាលបន្ថែមបានដែរពួកគេចង់ស្នាក់នៅក្នុងសហគមន៍របស់គេចង់ធ្វើជាសហគ្រិននិងចង់ធ្វើអាជីវកម្មដែលខ្លួនឯងទោះជាខ្នាតតូចក្តីឲ្យតែនៅក្នុងសហគមន៍របស់ខ្លួនមិនចង់ធ្វើការនៅកន្លែងផ្សេងទី សូមបញ្ជាក់ថាគិតត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2016មានជនភៀសខ្លួនកាន់បានផ្ដាល់ដោយអង្គការសហប្រជាជាតិប្រមាណជា15ម៉ឺននាក់មកពី62ប្រទេសនៅក្នុងនោះមានជិត90%មកពីប្រទេសមីយ៉ាន់ម៉ាហើយមានប្រមាណ600000នាក់ជាជនជាតិភាគតិចរ៉ូហីងយ៉ាចំណែកអ្នកគ្មានឯកសារត្រឹមត្រូវគឺមានរាប់ពាន់នាក់នេះបើតាមការបញ្ជាក់ពីក្រុមអង្គការតាមដានសិទ្ធិជនចំណាក់ស្រុក និយាយអំពីព្រឹត្តិការណ៍នៅក្នុងប្រទេសកូរ៉េខាងត្បូងវិញម្តងដែលជួបពាក់ព័ន្ធជាមួយនឹងអាមេរិកកូរ៉េខាងត្បូងនិងអាមេរិកកាលពីថ្ងៃទី2ខែកុម្ភៈបានឯកភាពជំរុញផែនការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងឲ្យដំណើរការនៅក្នុងពេលឆាប់ៗនេះបើតាមការបញ្ជាក់ពីនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងប្រធានសំតូប្រធាន សំតូប្រធានាធិបតីស្ដីទីកូរ៉េខាងត្បូងលោកវ៉ាងឈូអានិងរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោកជេមម៉ាទីសបានបញ្ជាក់ជាមួយគ្នាជាថ្មីថាសម្ព័ន្ធមិត្តទាំងពីរនឹងដំណើរការដំឡើងប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងក្នុងឆ្នាំនេះតាមផែនការគ្រោងទុក ចេញពីកូរ៉េខាងត្បូងងាកមកនិយាយអំពីរុស្ស៊ីវិញម្ដងរុស្ស៊ីកំពុងអនុវត្តយុទ្ធនាការនិរន្តរភាពនៃការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដែលផ្ដោតសំខាន់លើលទ្ធិប្រជាធិបតេយ្យនិងរិះគន់ហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសលោកខាងលិចនេះបើតាមការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសពេញផេងរាយការណ៍ជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប់ ទីក្រុងមូស្គូកំពុងដាក់ពង្រាយអាវុធសម្ងាត់ដោយមិនផ្ដល់ដំណឹងមុនដើម្បីពង្រីកឥទ្ធិពលរបស់ខ្លួននិងធ្វើឲ្យរដ្ឋាភិបាលប្រទេសលោកខាងលិចអស្ថិរភាពធ្វើឲ្យ NATO ទន់ខ្សោយ
នេះគឺជាការបញ្ជាក់បន្ថែមរបស់លោក Michael Fallon លោកបានបន្តថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានជ្រើសយកផ្លូវធ្វើឲ្យខ្លួនឯងក្លាយជាគូប្រជែងរបស់លោកខាងលិច ដូច្នេះប្រទេសជាសម្ព័ន្ធមិត្តត្រូវពង្រឹងសមត្ថភាពការពារផ្នែកប្រព័ន្ធអ៊ីនធឺណិត ការថ្លែងរបស់លោករដ្ឋមន្ត្រីការពារជាតិអង់គ្លេសធ្វើឡើងនៅសាកលវិទ្យាល័យ ST Andrews តែប៉ុន្មានម៉ោងប៉ុណ្ណោះមុននាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីថេរេសាមេប្រើប្រាស់កិច្ចប្រជុំក្នុងប្រទេសម៉ាល់តាដាក់សម្ពាធសហភាពអឺរ៉ុបជាសមាជិក NATO ឲ្យបង្កើនការចំណាយលើវិស័យការពារជាតិពាក់ព័ន្ធទៅនឹងការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតបើតាមរបាយការណ៍ សមាជិកសភាអង់គ្លេសបានព្រមមានថាភាពខ្វះខាតជំនាញបច្ចេកទេសភាពច្របូកច្របល់គ្មានសមត្ថភាពរបស់រដ្ឋាភិបាលអង់គ្លេសការពីហេដ្ឋារចនាសម្ព័ន្ធនិងសេដ្ឋកិច្ចពីការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិត លោក Michael Fallon បានសង្កត់ធ្ងន់ថាNATOចាំបាច់ត្រូវធ្វើរឿងជាច្រើនទៀតដោះស្រាយកំហុសជាក់ស្ដែងមុនពេលត្រូវផ្សព្វផ្សាយដោយវិមានក្រុមឡាំងរបស់រុស្ស៊ី NATO ត្រូវតែការពារខ្លួនឯងឲ្យមានប្រសិទ្ធភាពនៅក្នុងវិស័យអ៊ីនធឺណិតទាំងនៅដែនអាកាសដែនដីនិងដែនសមុទ្រហេតុនេះសត្រូវច្បាស់ជាដឹងពីអ្វីដែលពួកគេត្រូវចំណាយប្រសិនបើចង់ប្រើការវាយប្រហារតាមអ៊ីនធឺណិតធ្វើជាអាវុធ ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូអ៊ីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មានកំសាន្ត លោកនាងដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វត្តសុខយោជាទីគោរពនៃទីផ្សាយបន្តជានីតិហេតុការសំខាន់រៀបចំជូននៃគុណសម្បូរលើកឡើងអំពីគណៈបកនយោបាយកំពុងខ្វែងដៃជើងរៀបចំបេក្ខជនមេឃុំបន្ទាប់មកគឺជានីតិបច្ចុប្បន្នភាពសង្គមរៀបចំជូននៅអឿនភារ៉ាស្ដីពីប្រធានគណៈបកនយោបាយដែលបរាជ័យក្នុងការរួបរួមគ្នាមិនខ្លាចការសាច់ចំអកនិងនីតិមរតកវប្បធម៌រៀបចំជូនអាចិនសុជាតាស្ដីពីខ្សែឌីវឧបករណ៍
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់ លោកប្រធានគណៈកម្មការបោះឆ្នោតឃុំក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ស្របជាមួយគ្នានេះគឺមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលខណៈដែលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជនមេឃុំបានចំន
riệp chom phai cả chốn mê khôm rập bọc luôn đài, cùng xâm bố rì cả chun bò đơm mình chun lục nền đạp. Lúc sốc ế sáng, nhạc nông biết kỳ nạp bạp rò chơi chôn Campuchia bàn thay lãnh pháp ịch vô tha, kỳ nạp bạp rò chơi chôn Campuchia bàn bình chọc xa mạch chơi rớt, phải kỳ chôn cho chú mua chì mê khôm hói ca bì trong khai mạc ra chân năm bì bọn đọc rằm bì ni. Hai nơi khai cổng phẹn ni kỳ nạp bạp rò chơi chôn nâng thua ca bì nất bình chi ri niêm phải kỳ chôn mê khôm, đảm bày thua ca kè xâm rúa nâng bình chôn tờ cánh kỳ nạc mạ tì ca chia được trong ca bò chân nót, nơi thương ngay tì bay khai mì nà. Lúc sắp ế sáng bình chạy thà kỳ nạp bạp rò chơi chôn Campuchia nâng đạp bài kỳ chôn mê khôm nơi tu tiang bảo tế Campuchia. Chúng bố bài kỳ chôn trời bàn cho chú mô chì mê khôm cứ cả tranh bì ca bỏ chân nót bì môn trời thân nạp mô lợi thàn phá toàl. Hai bài kỳ chôn mê khôm chia sở trên nội dung bộ chôn chia nội dung bài át tiệp hiếp rồi bỏ kỳ nạp bạp lộp. Dương bàn này nóng nơi tu tiang bảo tế mà toàn bộ môi rồi xài sắp bộ môi khôm dân khám nâng thơ xong nạp bàn. คณะกรรมการปะโมลธานตามคุมสำคัญเรื่องครูนายบังจับในเปิดบันไดแค่แม่กระดานนี่คณะเรียกเปิดขายปีนี้ยืนเรียบจอมหนุ่มไอกระซาบใส่เส้นดับดังดะจูนตะโกจบบอลในไทยใบแค่ใบในปีแค่ใบอ้อยตอนกับเรียบการยืนทุ่มเก็บบัตรใบไงยืนดับขายจีโมย
លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគណៈបកលោកបានរៀបចំបេក្ខជនមេឃុំរបស់ខ្លួនបានប្រមាណ93%ហើយរហូតមកដល់ពេលនេះបច្ចុប្បន្នគណៈបកលោកកំពុងតែរៀបចំឲ្យចប់មុនថ្ងៃចុះបញ្ជីបេក្ខជនមេឃុំមកដល់បេក្ខជនមេឃុំជាស្ត្រីនិងជាយុវជនជានយោបាយអធិភាពរបស់គណៈបកហើយលោកលើកទឹកចិត្តឲ្យពួកគេចូលឈ្មោះគណៈបកនិងប្រឹងប្រែងដាក់ពួកគេនៅក្នុងលេខរៀងខ្ពស់កន្លែងណាដែលមានយុវជន
bay quát bán chóp chia sẻ mặt chữ công tác không sẵn sàng chẳng hạn cả nơi đây mình đã sẵn sàng bắt hai kia dự bán lực tất chất đó sẻ mặt chữ công tác không chẳng ở nơi tam đã không sẵn sàng những cái ta quát có thể kết cụ mơ anh tiếp hiệp dụng chân nè mình sẵn mặt tiếp hiệp chứ chỉ sẵn trầy được ấy đúng không ạ? Lúc nhắc môn chai, bà thiên kỳ nạp bạc khmai rụm rụm chiết, bàn mình chạy tha kỳ nạp bạc khmai rụm rụm chiết, nâng đạp bạc kỳ chôn mê khôm nơ tu tiang bà tê Campuchia, hỏi sập thường ngay mê khôm kỳ nạp bạc lô cầm phông tay đồng nai ca môi chùm nôn hời, kà bị đam khai mạc kà ra gần lo tình nì, lúc tha nơ thường ngay tì buôn khai cầm phẹ kỳ nạp bạc lúc nâng bốc sở rộp bạc kỳ chôn mê khôm nơ tu tiang bà tê, đâm bay thua ca kè xâm ruột nâng bình chôn tay kỳ nạp kà mạ tì ca chiết được trong ca bỏ chân nọt. Lúc bàn bàn thêm tiết tha, bài kỳ chôn mê khôn mở bọc nạ bạc lúc nâng bình chôn từ cô chỗ bó, nơi thường ngay tì bây khai mì ná tam ca cầm nốt ở rô bọc cô chỗ bó. Lúc dòng sang cổ ma, mình trai chọn cấp bố kỳ nạ bạc bảo chí thập bà tay mùa lật thán, bàn này đang tham rôn mà đo bền ni, kỳ nạ bạc lúc bàn riêp chôn bài kỳ chôn mê khôn bàn đọc bình nhạc hời, tam cầm rôn kỳ nạ bạc lúc nâng đạc chương mập hay khôn, đam bây thua ca bảo cốt bà chênh. Phần tay bà chấp bọn kỳ nạp bạc lô cầm phông tay khoanh đầy khoanh chương thơ rừng ni. Vì bố chọn bàn mê khôm ná đại cao tranh bì bà chìa bọt tòa tàm mù lật thán, tàm bà chìa tập bà tay thân nạp mù lật thán. Tại sao nâng bìa thơ ca thì mùi hỏi nền nạp dìa chương này gọt chìa bọt này gọt chô chú mô nâng. Gọt điều chứ bác hay gọt nền tập chất mình chẳng chạm bất bà gọt chàng chô rụm đọc lòm cung khôm bà gọt chàng hay thì tí gọt chào bà mô bà chất hỏi bất bà ตามทางพิจารณาของคมคมว่าจะใช้ตามอ่านและคมคมได้ในตอนนั้นยังเท่าเมียนการเรียกจอมเจียกาบอชนาวเจริญไปจนนั้นนะสถานที่การเจริญไปไปน้องเจียสมัยก็ให้ทางสมาชิกมาโจรมบอชนาวโจรับสำหรับเจริญกุลอยู่ใบเจริญไปจนน่าได้กว่าเป็นจัดเป็นเกย์ตกจัดเป็นเกย์โอ้ยโจเลยที่มุดปีนกัน chúng nhà cái thì nó vì riêng mà xin về tất cả bạn trai dùng tất cả là thứ bản tách bạn trai ở về bản lúa hay ở về đa tam song đa chia tập trai về nông vật của con lục xuân thời tháp đầu tiên cái nạp âm nai khmai ban đầu đằng tha cái nạp âm nai khmai mình toàn bốc sờ rập tuôn lên ในการเรียบจอมไปกับจนโชชมุจิเมคุมในลายเตโรมาดอเปปัจจบันนี่ปัจจัยลูกบานมันจะท่าแค่จำนวนประมุ่ยได้ขณะปะโลกจัดตกท่าจิแคดอาติพิบให้นทั้งไงตีมาเผยแค่กําเพียนี้ขณะปะอํานายทำไมโลกหนึ่งบ่งสรับจำนวนพลกาดําใบบรรจุตะการโกจบ่อเมขณะปะอํานายทำไมรูปนี้บานบังฮันเพียบจื้อเจียท่าขณะปะอํานายทำไมมีจุดซะขนมกาประกุดไปเจงดำไปดันดำยกกรมประสาคมสังกัดคมนายยิงดำไปประกุดไปเจงนี่คือสำคัญเลยยิงกำลังตามกูการคือใส่พอยิงมวยคือท่ายิงโจประกุดคือยิงเดินตุ้มในท่ายิงมันโจประกุดจะลิโซเองคือตื่นดังพอยิงอย่างเขานักก็ยิงประโยชน์กรมประสาบานของคมนั่นแหละว่าจนจะยิงมันบานในคมหรือกำลังบานจุดตกรองดีมวยดีตีก็ยิงยกติดผมพอดีผมพอดก็ยังอยากลองบนสายบานหน่อยนี่คือจิตคูได้บ่อยยืมสำหรับคะแนนปะอำนาจสมัยบัดจำในลูกเป็ดเพราะเชียประเทศคะแนนปะอยู่บนจุนกัมพูชีวิ่งลูกอาอังทารหมดอเปปัจจบันนี้คะแนนปะบันรีบจำไปกับจุนเมฆคมบอกล้วนบานจำนวนสายสับปรำใบขมหายเพียร้านคือการมีนขนมแคทบงขมมได้เชียจำในโกได้หรือบอกคะแนนปะโลกลูกท้าตามกลมร่งขณะปะอยู่บนจุนกัมพูชีหนังดะหกสับบุญคมนึกน้องแคทบงขมุมจมพัวกาเจริญไปกับจุนเมฆคมคือไปกับจุนจะดะเปี่ยมกันขณะปะหายขณะปะหนังเมื่อปีสมัติเพื่อระบบโปเก้พร้อมจังทวบบอดสัมเพียผ่องได้การพัฒนายืนปัจจุบันยืนคือกระจายจมุมขณีจีสมหะเพียบยังในท่าในขณะเปี่ยหายหนังวิ่งลำไส้ดาวโครงการยืนปฏิบัติใช้ทำสก๊อตต้องการจะรื้อมีคุ้มจังยืนเอาถูกปฏิบัติได้ยืนคือในขณะอินเทอร์วิวส่งเพียงก็ตะกุบเชิญชาร์ลในโครงการจะ
ឬសំណាងតែម្ដងបាទសូមជម្រាបថាចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី5ខែមីនាឆ្នាំ2017ខាងមុខនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតចំពោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះនីតិបច្ចុប្បន្នភាពសង្គមនៅថ្ងៃនេះសប្តាហ៍មុនគឺគណៈបកនយោបាយថ្មី2នៅក្នុងនោះគឺមានគណៈបកមហាសាមគ្គីខ្មែររបស់លោកញ៉ែមវ៉ាន់ថននិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បានព្រមព្រៀងចងសម្ព័ន្ធភាពជាមួយគ្នាក្នុងបំណងបង្កើនប្រជាប្រិយភាពសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ខាងមុខក៏ប៉ុន្តែមិនដល់មួយសប្តាហ៍ផងគណៈបកទាំងពីរបានសម្រេចចែកផ្លូវគ្នាវិញតើមានមូលហេតុអ្វីខ្លះទើបធ្វើឲ្យគណៈបកនយោបាយទាំងពីរឈានដល់ផ្លូវបែកបាក់គ្នាដូចនេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងអឿនភារ៉ាជាមួយនឹងប្រធានគណៈបកទាំងពីរដូចតទៅជំរាបសួរលោកញ៉ែមវ៉ាន់ថនមែនបាទលោកវ៉ាន់ថនអាចជួយបញ្ជាក់ពីមូលហេតុសំខាន់អ្វីខ្លះទើបគណៈបកលោកមិនអាចនៅរួមរស់ជាមួយគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បានបាទអរគុណចំពោះសំណួរនេះជាការពិតយើងមូលហេតុទី1គឺថាគាត់បានយើងនៅក្នុងកិច្ចព្រមព្រៀងយើងចុះហត្ថលេខាអញ្ចឹងប៉ុន្តែគាត់ប្រាប់យើងមកវិញថាមិនបាច់ចុះទៅតំបន់ដែលយើងតែគាត់រៀបចំហើយទេដូចជានៅត្បូងឃ្មុំគាត់សម្រាប់ចិត្តយកត្បូងឃ្មុំមួយជាការចាប់ផ្ដើមនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងគឺរៀបនៅទីនោះអញ្ចឹងគាត់ក៏ប្រាប់ថាមិនបាច់ខ្ញុំនឹងទៅបង្ហាញមុខនៅខែតែគាត់រៀបចំហើយនោះទេកុំឲ្យមានការយល់ច្រឡំអីពីសមាជិកនៅទីនោះខ្ញុំក៏ស្ងល់ខ្ញុំថាហេតុអីបានអញ្ចឹងលើយើងហើយប៉ុន្តែដល់ពេលខែតដែលខាងខ្ញុំគណៈបកមហាសាមគ្គីជាតិខ្មែរមានរៀបចំនៅ3ខែតក្រុងហ្នឹងគឺកតាកំពុងស្ទើកដាលហ្នឹងគឺគាត់ថាគាត់ចង់ចុះទៅគាត់ចុះទៅជាមួយដើម្បីជួយពង្រឹងអញ្ចឹងខ្ញុំមើលឃើញថាហ្នឹងវាមិន logic ទេមិនត្រឹមត្រូវទេហ្នឹងគឺចំណុចទី1ដែលមានការផ្ទុយខុសពីកិច្ចព្រមព្រៀងនឹងទី2ហ្នឹងគឺថាយើងបានទទួលតាមួយដែលអាចជួយគឺគួរជាការគ្រប់ចិត្តបានអ្នកដែលខ្ញុំធ្លាប់ស្និទ្ធនឹងការជួបគ្នាជាមួយនឹងខ្ញុំហ្នឹងគឺនៅក្នុងគណៈបកកម្មាអញ្ចឹងប្រាប់ថាគាត់គឺជាអ្នកឲ្យការរៀបចំលោកពេជ្រស្រស់អីហ្នឹងយើងក៏ធ្លាប់មានបទពិសោធន៍ដែរនៅកញ្ញាធីសវណ្ណថាហ្នឹងក្រុមយុវជនហ្នឹងហើយនឹងនៅផៅសវណ្ណទឹកហ្នឹងគឺមានជំរួលហ្នឹងគាត់ក្រុមរបស់គាត់ហ្នឹងគឺថានាំគ្នាទៅធ្វើបាតកម្មប្រឆាំងទល់នឹងលោកកឹមសុខាគណៈបកនៃសង្គ្រោះជាតិអីអីហ្នឹងហើយយើងប្រាប់ថាអត់មានទេតាក់យើងអត់មានបកនយោបាយតស៊ូមតិនយោបាយគឺអត់មានទៅធ្វើបាតកម្មប្រឆាំងទល់នឹងបកដតីណាផ្សេងទៀតទេវាគឺវាខុសទៅទៅឈប់ជាបន្តអញ្ចឹងយើងក៏សម្រាប់ចិត្តនៅលើញបណ្ដឹងពួកក្រុមគាត់ហ្នឹងចេញមកសារទៅហើយហ្នឹងហ្នឹងគឺជាមូលហេតុទី2ហ្នឹងដែលសំខាន់ធំមកហើយនឹងបទពិសោធន៍ដែលយើងបានឆ្លងកាត់ពីមុនមកបាទដោយសារតែរឿងវាថ្មីដែរទើបតែបាន6ថ្ងៃបើគិតទៅតាំងពីថ្ងៃទី27មកបាទអញ្ចឹងទេក្រោយការបែកបាក់រវាងគណៈបកទាំងពីរនេះក៏មានសាធារណមតិខ្លះក៏រិះគន់ថាពេលរួបរួមគ្នានឹងគណៈបកបានអះអាងថាគឺគ្មានអ្វីត្រូវបែកបាក់ដល់ពេលដែលបែកបាក់នឹងថាមកពីគណៈបកមិនត្រូវគ្នាអញ្ចឹងទេដំបូងឡើយគឺគណៈបកមិនបានសិក្សាពីគ្នាច្បាស់លាស់ទេទើបឈានដល់ការបែកបាក់នេះមែនមិនសិក្សាពីច្បាស់លាស់ទេគឺគាត់ថាយើងស្គាល់គាត់ពីព្រោះព្រៀងលក្ខណ្ឌិកៈឲ្យគណៈបកយុវជននឹងហើយនឹងគោលនយោបាយអីគឺថាតែខ្ញុំធ្វើឲ្យគាត់កាលពីគាត់ចាប់ផ្ដើមចេញពីសំបុកឃុំមកដែរហើយគាត់បង្កើតគណៈបកណាបាទប៉ុន្តែបាទប៉ុន្តែស្អីដែលយើងអត់បានច្បាស់នោះគឺថាអាចកំបាំងនៅក្នុងម្នាក់នៃអ្នកនយោបាយវ័យក្មេងនោះជាមួយនឹងក្រុមរបស់គាត់ដែលមានការពាក់ព័ន្ធគ្នាពីមុនមកយើងក៏មិនដឹងហើយនឹងយើងក៏ឃើញថាគាត់មានថាវិការមួយគាត់ថាបានមកពីការរស់ស៊ីរបស់គាត់ការ
ແລະបងគ្របសម្បត្តិរបស់គាត់ប៉ុន្តែយើងចេះតែសង្ស័យដែរបាទខ្ញុំសូមមួយសំណួរចុងក្រោយលោកមន្តថនមែនតើឃើញថាគណៈបកមហាសាមគឺជាខ្មែរគឺមិនតាន់មានសុពលភាពសម្រាប់ការប្រកួតប្រជែងក្នុងការបោះឆ្នោតខាងមុខទេហើយការរួបរួមគណៈបករបស់លោកកន្លងមកជាមួយគណៈបកយុវជនកម្ពុជានឹងក៏ដើម្បីអាចឈរឈ្មោះបោះឆ្នោតខាងមុខដែរអឺចឹងទេនៅពេលដែលបាយបាក់គ្នាទៅវិញទៅតើវាអាចប៉ះពាល់ទៅដល់គណៈបកលោកដែរឬក៏គណៈបកលោកអាច
ងទៀតដើម្បីចងសម្ព័ន្ធបាទអរគុណចំពោះសំណួរដ៏មានសារៈសំខាន់នេះចំណុចនេះខ្ញុំមានផែនការជាមួយនឹងគណៈដឹកនាំរបស់យើងបានធ្វើក្រីសម្រាប់ចិត្តភ្លាមៗយើងបានប្រជុំហើយយើងលើកយកស្ថានភាពបច្ចុប្បន្នភាពមកជាក់ស្ដែងយើងថាទី1ជំរឿនរបស់យើងទី1គឺត្រូវបង្លបឿនប្រពន្ធភាពនេះដោយខ្លួនឯងដោយដាក់ឲ្យទៅមហាផ្ទៃឲ្យបានគ្រប់លក្ខខណ្ឌនៃដែលពីគណៈបកនយោបាយហ្នឹងឲ្យទៅមហាផ្ទៃហ្នឹងគឺយើងធ្វើអាហ្នឹងឲ្យបានលឿនហើយទី2យើងនឹងពិនិត្យមើលជំរឿនក្នុងការជ្រើសយកគណៈបកណាដែលគួរជាទីស្គប់ចិត្តមួយជាអ្នកគណៈបកជាធិបតីដែលយើងអាចទុកចិត្តខ្លាំងមែនទែននៅក្នុងមិត្តភ័ក្តិនៅក្នុងសង្គមស៊ីវិលដែលចេញមកធ្វើការងារគណៈបកដែលអាចក៏ជប់ចិត្តគ្នាបាននោះគឺថាអាចនឹងធ្វើការពិចារណាទៅរកជំរឿនដែលយើងអាចនឹងបានមិនចាប់យកធ្វើជាការរួមរួមគ្នានឹងគឺជាចំណុចជំរឿនទី2ចាប់ពីនោះយើងបន្តជីវភាពនយោបាយដោយស្មោះត្រង់នឹងភាពត្រឹមត្រូវរបស់យើងបាទបាទខ្ញុំសូមអរគុណច្រើនលោកអ្នកមន្តបានចំណាយពេលផ្ដល់សិទ្ធិដល់វិទ្យុវិយោបាទអរគុណបាទបាទសូមអរគុណច្រើនបាទបាទជំរាបលាលោកអរគុណជំរាបលាបាទសម្រាប់លោកពេជ្រស្រស់ដែលជាប្រធានគណៈបកយុវជនកម្ពុជាវិញដូចអ្វីដែលលោកញ៉ែមន្តនបានអះអាងប្រាប់វិទ្យុវិយោហើយបាទគឺការបែកបាក់គ្នានេះឬផ្ដាំចេញពីគណៈបកមហាសាមគ្គីជាតិខ្មែរដោយគណៈបកបានរកឃើញថាមានចំណុចមួយចំនួនដែលពិបាកក្នុងការរៀបចំគណៈបកនៅមូលដ្ឋាននឹងក៏ឃើញថាលោកពេជ្រស្រស់នឹងមិនមានភាពស្មោះត្រង់រួមទាំងបទពិសោធន៍ជាមួយក្រុមយុវជនមួយចំនួនសម្រាប់លោកពេជ្រស្រស់យល់យ៉ាងដូចម្ដេចចំពោះមូលហេតុទាំងនេះបាទតែនិយាយបាត់និយាយបែកហ្នឹងតើបណ្ឌិតស្រុកខ្មែរមានឧត្តមគតិត្រឹមត្រូវទេដែលដើរលៀបពណ៌គេលៀបពណ៌ឯងអញ្ចឹងបើមែនទេទៅយើងមើលគណៈយុវជនចុងថ្ងៃទី27សញ្ញាកិច្ចប្រឹងប្រែងហើយថ្ងៃ28 29 30ចុងថ្ងៃសៅរ៍អាទិត្យហើយចុងថ្ងៃបុណ្យចិនបុណ្យចូលឆ្នាំចិនទៀតតើយើងទាំងពីរអត់ទៅបានធ្វើការជាមួយគ្នាផងតើឲ្យក្បត់គ្នាកន្លែងណាឲ្យមិនស្មោះត្រង់គ្នាកន្លែងណាទី1ទី2ក្រុមទាំងពីរអត់ទាន់បានប្រជុំវែកញែកលើលក្ខខណ្ឌឬក៏កិច្ចព្រមព្រៀងដើម្បីឲ្យទទួលស្គាល់ជាផ្លូវការចំពោះមុខតទល់គ្នានៅឡើយទេអ្វីដែលសំខាន់ខ្ញុំចង់លើកឡើងនោះយើងអត់ទាន់បានបោះឆ្នោតចាត់តាំងនាយឲ្យផ្លូវការនៅក្នុងជួរបាក់នៅឡើយហើយរៀបគម្រោងចុងការងារពង្រឹងមូលដ្ឋាននៅឡើយទេគាត់ថាការងារចុងវានៅទេសតលើអីត្បូងឃុំព្រោះខ្ញុំធ្វើការឲ្យតែមានការងារអីបន្តខ្ញុំចុំមកព្រៀងមកខ្ញុំអត់នៅអល់ឯងទេព្រោះការងារចំពោះមុខវាសំខាន់ជាងការងារនៅប្រយោលដូច្នេះលោកញ៉ែមន្តនលើកឡើងបែបនេះខ្ញុំអស់ឲ្យតម្លៃបណ្ឌិតហើយពីព្រោះបណ្ឌិតមួយរូបតែទីនិយាយខុសការពិតហើយចោទខុសខាងហើយខ្ញុំទាមទារឲ្យបញ្ចេញអាអ្វីដែលគាត់សង្ស័យគាត់ថាមិនទាន់បញ្ចេញតាមពិតទៅការបាច់បាក់នេះទៀតតើគឺជាគំនិតរបស់ខ្ញុំទាំងស្រុងខ្ញុំឲ្យជាបងគាត់ថាបងបើសិនជាយើងមិនចិត្តគ្នាទៅហើយតាំងពីដើមទីនេះហើយបងនៅតែសង្ស័យបែបនេះខ្ញុំធ្វើការជាមួយអ្នកការទេអញ្ចឹងខ្ញុំឲ្យជាបងយើងគួរតែចែកផ្លូវគ្នាប្រើសិទ្ធិរៀងខ្លួនហើយដល់ពេលគាត់ប្រកាសក្នុងសារព័ត៌មានទៅជាគាត់ចាក់ចេញទៅវិញខ្ញុំមានតាសំឡេងនិយាយក្នុងរយៈពេលប្រហែលជា40នាទីខ្ញុំនឹងបង្ហោះឲ្យសាធារណជនស្ដាប់នៅសារទាំងនេះមានក្រោយពេលចំណាយទៅវិញវិញចំណុចនេះខ្ញុំអត់ចង់តតរឿងផ្លូវច្បាប់ជាមួយគាត់ទេគាត់ថាអ្វីដែលគាត់និយាយសូមឲ្យមានការទទួលត្រូវហើយពេញទាស់គឺនៅតែពេញទាស់ហើយអនាគតទៅប៉ះគាត់គ្មានសុខភាពបើសិនជាច្បាប់ដែលគេតែថ្មីនេះបាក់គាត់ត្រូវគេរំលាយចោលដូច្នេះខ្ញុំអត់ចង់តបតជាមួយមនុស្សដែលគ្មានតម្លៃបែបនឹងទេបាទបាទលោកពេជ្រស្រស់មួយទៀតដែរដោយសារតែកន្លងទៅអំឡុងពេលដែលគណៈបករួបរួមគ្នាជាគណៈបកតែមួយកាលពីថ្ងៃទី27មករាហ្នឹងលោកក៏បានលើកឡើងថាគឺការរួបរួមគ្នានេះគឺដើម្បីជាគំរូដល់ប្រជាពលរដ្ឋក៏ដូចជាពិសេសនោះគឺគណៈបកធំធំទាំងពីរតែម្ដងទៅពេលតែគណៈបកទាំងពីរបែកបាក់គ្នាក្នុងរយៈពេលដ៏ខ្លីលោកគិតថាវាអាចនឹងមានសាធារណមតិគេសើចំអកវិញដែរទេឬក៏យ៉ាងណាដែរបាទអត់ខ្ញុំអត់បារម្ភយូរហើយពីព្រោះយើងធ្វើគំរូតាំងពីដើមមកម្ល៉េះគំរូទី1គឺយើងបានព្រមព្រៀងគ្នាចូលរួបរួមនេះដោយស្ម័គ្រចិត្តហើយអត់មានតំណាបាក់លក្ខគឺអីទេគ្រាន់រួបរួមទៅក្រុមគណៈបកយុវជនកម្ពុជា
លោកជាអ្នកសារព័ត៌មានមានឃើញខ្ញុំសរសេរអីនៅក្នុងពេកខ្ញុំអត់ចំពោះលោកញ៉ៃមិនធំគាត់ទៀតអាចក្តៅសង្ហើយខ្លួនគាត់ទៅសរសេរខ្លួនគាត់ឲ្យខ្លួនគាត់ហើយខ្ញុំបានជំរាបគាត់ទៀតថាបងយើងបែកបាក់គ្នាដោយសន្តិវិធីណាកុំឲ្យចេញតាណាមួយបើខុសទេឈ្មោះគណៈបកណាមួយសោះកុំឲ្យវាទម្លាប់អក្រក់ដូចគណៈបកដែលពីមុនពីមុនគឺខ្ញុំអ្នកស្នើគាត់អញ្ចឹងហើយខ្ញុំអ្នកប្រាគាត់ទៀតថាបងយើងគ្រប់ផ្នែកចូលជំនួយទៅមកយើងបែកគ្នាដោយសន្តិវិធីហើយការបែកបាក់នេះទៀតការធ្វើលឿននេះគឺរឿងល្អបំផុតពីព្រោះសាធារណជនដឹងហើយថាការបែកបាក់មិនដល់មកអភិធម៌នោះគឺអត់មានការងារអីត្រូវឆ្លុះគ្នារឿងតម្លៃឬក៏រឿងលុយឬក៏រឿងអីទេគឺការមិនចុះសម្រងគ្នាមានន័យថាស្វែងគំនិតគ្នាបន្តិចបន្តួចខ្ញុំក៏បញ្ចប់ទៅកុំឲ្យវាមានកវៅអីរីកចុះដាល់ទៅខាងមុខទៀតកុំឲ្យវាធន់ទៅជាងទៀតអសតបៈយើងក៏មិនទាន់មានអ្នកគ្រប់គ្រងរាប់ម៉ឺននេះដែរអញ្ចឹងខ្ញុំចង់មានន័យថាការបែកបាក់គ្នាក៏ជាគំរូការរួមរស់គ្នាក៏ជាគំរូដល់អ្នកនយោបាយខ្ញុំបែកបាក់ជាមួយលោកញ៉ែមិនផុលខ្ញុំអត់មានបានជឿញ៉ែមិនផុលសុំអីតែមួយពាក្យហើយក៏ស្ទើរបានខៃជឿញ៉ែមិនផុលជាអ្នកណាដែរប៉ុន្តែថាខ្ញុំប៉ុន្តែគឺឆ្លើយតបគាត់ចោទខ្ញុំទេប៉ុន្តែអ្វីដែលខ្ញុំថាជាគំរូនោះគឺបែកបាក់ជាក្នុងពេលខ្លីប៉ុន្តែក្នុងន័យយើងរាប់រកគេធម្មតាបើសិនជាគាត់រាប់រកក៏រាប់រកទៅបើគាត់មិនរាប់រកអានឹងរឿងរបស់គាត់អ្វីដែលខ្ញុំចំណោទសំខាន់បំផុតបែកបាក់នេះគឺធ្វើឡើងដោយស្ម័គ្រចិត្តហើយព្រមព្រៀងទាំងសងខាងគ្មានពីណាបង្ខំពីណាហើយគ្មានទោះរឿងអ្វីទេព្រោះតែថាយើងមិនពីរង្វាក់គ្នាពីខាងដើមហើយគឺយើងតែចេញគ្នាហើយណាមួយយើងទៅបានធ្វើការជាមួយគ្នាអានឹងគឺវារឿងសុទ្ធតែល្អទៀតបាទបាទសមួយចុងក្រោយលោកពេជ្រប្រុសមែនតើទៅបទពិសោធន៍អ្វីដែលលោកទទួលបានពីការបែកបាក់គ្នានេះបាទបទពិសោធន៍ដែលខ្ញុំទទួលការបែកបាក់នេះទីមួយគឺពង្រឹងសមត្ថភាពរបស់ខ្ញុំរឹតតែខ្លាំងចំណុចខ្លាំងថាខ្ញុំចេះមើលឃើញរូបភាពរបស់មនុស្សខ្ញុំចេះមើលឃើញគុណតម្លៃរបស់មនុស្សដោយពិតប្រាកដពីមុនមកខ្ញុំឲ្យបណ្ឌិតញ៉ែមថនតែសម្បកក្រៅទេខ្ញុំអត់បានសិក្សាពីសម្បកខ្ញុំរបស់គាត់ហើយមួយទៀតគឺជាការបង្រៀនមួយដល់ចាស់ដៃមួយសម្រាប់ក្មេងចំនួនក្រោយជាពិសេសសម្រាប់ខ្ញុំមុននឹងសម្រាប់ចិត្តធ្វើកិច្ចការជាមួយក្រុមណាមួយហើយតែទទួលព័ត៌មានហើយនឹងអត្តចរិតក្រុមទាំងនោះឲ្យគ្រប់ជ្រុងជ្រោយមុននឹងសម្រាប់ចិត្តប្រកាសគេហៅថាធ្វើការរួមគ្នាបើមិនដូច្នោះទេបរាជ័យទាំងគណៈបកបរាជ័យទាំងជីវិតនយោបាយបរាជ័យដល់អ្នកគ្រប់គ្រងអញ្ចឹងគឺជាមេរៀនដ៏សំខាន់មួយសម្រាប់ជីវិតពេញរបស់ក្នុងឆាកនយោបាយគឺធ្វើកិច្ចការនេះដោយប្រុងប្រយ័ត្នខ្ពស់ដើម្បីឆ្ពោះទៅរកការជួយប្រជាពលរដ្ឋក្នុងជីវិតបាទបាទសូមអរគុណច្រើនលោកពេជ្រស្រស់ដែលបានចំណាយពេលបាទអរគុណបាទនេះទេបាទនេតិមរតកវប្បធម៌និយាយដល់វង់ភ្លេងខ្មែរគឺមានឧបករណ៍ជាច្រើនប្រភេទដែលចូលរួមប្រគំផ្សំគ្នាក្នុងនោះគឺខ្សែដៀវឬក៏ហៅម្យ៉ាងទៀតថាខ្សែដៀវគឺជាឧបករណ៍ដែលមានវ័យចំណាស់ជាងគេហើយស្ទើរតែបាត់បង់ទៅហើយព្រោះថាមិនសូវមានអ្នកស្គាល់ច្រើននោះទេហើយក៏ពុំសូវមានអ្នកចេះលេងប៉ុន្មានដែរពោលគឺយុវជនខ្មែរបច្ចុប្បន្នពេញនិយមតែឧបករណ៍តន្ត្រីសម័យដែលមានដូចជាព្យ៉ាណូហ្គីតាឬក៏វីយូឡុងជាដើមសូមអញ្ជើញស្ដាប់នាទីមរតកវប្បធម៌និយាយអំពីខ្សែដៀវរៀបចំជូនដោយចិនសុជាតាខ្សែដៀវគឺជាឧបករណ៍ភ្លេងខ្មែរដែលមានវ័យចំណាស់ជាងគេនៅក្នុងចំណោមឧបករណ៍ភ្លេងទាំងឡាយខ្សែដៀវមានន័យថាខ្សែតែមួយហើយខ្សែតែមួយនេះគឺជាចំណុចពិសេសរបស់ឧបករណ៍ភ្លេងបុរាណនេះឯងស្ទើរតែលែងសូវមានអ្នកស្គាល់ទៅហើយថាអ្វីទៅជាខ្សែដៀវដោយសារតែឧបករណ៍ភ្លេងមួយប្រភេទនេះមិនសូវជាពេញនិយមលេងហើយការលេងក៏ពិបាកទៀតម្ល៉េះហើយក៏មិនសូវជាមានអ្នកចេះលេងប៉ុន្មានដែរគេពំដឹងច្បាស់ពីការប្រវត្តិនៃឧបករណ៍ភ្លេងមួយនេះទេក៏ប៉ុន្តែឯកសារប្រវត្តិសាស្ត្របានសរសេរឲ្យដឹងថាឧបករណ៍មួយប្រភេទនេះមានអាយុកាលរាប់ពាន់ឆ្នាំមកហើយដែលគេឃើញមានចម្លាក់មួយផ្ទាំងនៅលើជញ្ជាំងប្រាសាទបាយ័នក៏ប៉ុន្តែឯកសារខ្លះបានបញ្ជាក់ដែរថាឧបករណ៍នេះមានប្រភពមកពីប្រទេសឥណ្ឌាឯកសារខ្លះទៀតអះអាងថាមានកំណើតដំណាលគ្នានឹងសម័យព្រះថោងនាងនាគដែរចំណែកកម្រងឯកសារស្ដីពីប្រពៃណីទំនៀមទម្លាប់ខ្មែរពុំបានបញ្ជាក់ពីប្រភពទេដោយគ្រាន់តែអះអាងថាឧបករណ៍នេះគឺជារបស់ខ្មែរសព្វសាតព្រោះទាំងរូបរាងទាំងសំឡេងព្រមទាំងវត្ថុធាតុដែលផ្សំគឺសព្វសិនជារបស់ខ្មែរទាំងអស់ផ្នែកសំខាន់នៃខ្សែដៀវឬក៏ខ្សែដៀវមានដូចជាដងស្នូកប្រលួតខ្សែសំឡេងនិងក្រចកកេះ
đòn nâng bởi luật phở ông bì chơ khlâm đàm miên bằng chọc lúc rưu gọt cho ấm chìa cường lùm ó, cho mạch nơi kháng trông đã bốt ngô khoảng làng tờ lơ kê miên chắc lại chìa các bạch các bà nệ dàng sang hà phòng này. Snok rưu bỏ ập xâm niêng phở bì xâm bọ phái khu lục túm, hai xài xâm lên phở bì xài lục spôn tại môi xa xài bằng nó, đòi chọn cho bì trông đòn tờ bởi luật. Cơ chọt phở bì bầm bông spôn cắt riêng bằng chặt bằng tịch. Chúng này ai cả kê rưu có cả đánh xa điêu nẹ lên trời bẹ cả chọ nơi trong một điểm đài chừng ổn khám áo rưu có đầy miếng sắm. Nơi bê kê kê tay dọc mê đầy tờ bạc nâng xa hơi đọ một vinh trang rõ hát. Đầm bây thơ ơi miếng xâm lên loàn lưu lần. Kê bà ơi một điểm đài chuyên xâm rạp chất xứng cất lực xa đầy nơi chất xâm bọc lốt nâng bà ốc tốt tên nâng đàm trung nụ. Xa điêu cư chi ốp có plên mùi bọc hết đài bần lơ xâm lên đọ đạch cắt vì một bị cao ý ốp có phần đặt tay tiết đạch vừa ai kê lưu sâu xâm lên lịch lô bị chân lạc xâm lên này ốp có phần đặt tay tiết nơi tê bà cùng kê ai bà xài điêu nơi khnông vông phần cá vông phần ả rạ rưu có ai lên chìa tố đôi chia cho bây đoàn vẹn bàn phòng này. Chúng rịp đại thác, xài điêu cư chi ốp có phêng đã thắt nơi khăn vùng phêng cá, phêng ả rã. Đã mình cầm nát môn rư gọt đầm ná khăn nâng xa mai bạc thao nền nịa. Hãy bạch cho bán ít nạ lên xài điêu nơi xo tạch tuổi ná. Bông sơ chứ miên nạ chè nụ tê đáng xa tay ốp có phêng mùi nít. Bị bạ riêng nâng kè chân chia xâm lên bù tài vì miên xài tài mùi. Nơi bên đi chơi đò chúc mốc xài đều đi kê tay nâng đó bạc phí rung phía xa ưu hà ngôi đã chắc chắc tay ta chụp năng để dễ tha lùng ta cọm ngôi. Tại đó tìm ra cứ miền spiên xài đều chọc nâng khuôn chỉ nịch. Hồi nơi về lục chập lên xài điếu, lục tăng chơi đến chọn những biện tu miên bình bản đáy cư cho bạc là bạc thamay. Các bạn bị lục ta cọm ngói dương nơi miên xoal mở đạo mở đồ ruộng cư lục bật thị trà sốc đích đài bạch chập bắn, lục miên cho nơi mình chụp bạch sắp rằm 7 năm tới hời. Lục bật thị trà sốc đích đài chìa cao xa đàn trầy vì chìa thọ khám ai bàn tờ tù nghĩa mở đạo mở đồ ruộng. Đại bật đòi đòi cổ xung và bật thoa nâng vị trí tờ xe lập bạc nâng ông ca UNESCO. Sẽ đây được bảo lục bất thị trà sọc đôi trời bàn tờ tù xua tàm rời dạ phiếp ọc chá tàm rời dạ ca xâm đài xe lập bạc. Đòi bà ốp bà có đơn trời bồ ràn khám ái cư xe điếu nâng ca khách khom prang prang được bảo quát có đôi chí ca chạy gồm lệch nơi chung mạch đăng tàng nút đòi chú bà chôn khám ái chung đoàn cỏi phòng này. លោកលានស្ដាប់វត្តជុំយូ FM ជាទីគោរពកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វត្តជុំយូតាំងពីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលកើតមានដល់អចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងនេះនៅពេលនេះនាងខ្ញុំអូនសុកឡាជាអ្នករៀបចំ